របស់ខ្លះមានលុយក៏មិនប្រកាសថាបងប្អូនទាំងគ្នាអាចទិញបានដែរព្រោះដោយសារតែវាកម្រវាអត់ងាយមាននៅក្នុងទីផ្សារអញ្ចឹងណាអញ្ចឹងអានេះគឺជាប្រភេទ iPhone SE ចេញនៅក្នុងឆ្នាំ2016បងប្អូនទាំងគ្នាហើយជាប្រភេទ storage 16 GB សម្រាប់ storage វារៀងតូចបន្តិចមែនប៉ុន្តែសម្រាប់ពណ៌នេះយើងមិនមែនយកទៅដាក់កម្មវិធីសម្រាប់ប្រើប្រាស់ឬក៏យកទៅប្រើជាប្រចាំទេអាចជាទូរស័ព្ទទី2ឬក៏ជាអនុស្សាវរីយ៍អីមួយសម្រាប់ខ្លួនយើងយើងអាចទិញវាទុកបានព្រោះដោយសារតែនេះវាចិត្តផុតពូជមែនតើហើយបាទសម្រាប់ iPhone SE នេះគឺនៅស្អាតល្មមបងប្អូនទាំងគ្នាហើយសំណុំសិនគ្រាន់ថាវាអត់មាន scan ទេអញ្ចឹងតើតងជាមួយនឹងម៉ាស៊ីនមួយគ្រាប់នេះបងប្អូនអាចយកវាទៅប្រើប្រាស់កម្មវិធីទូទៅមួយចំនួនបានវាមិនអត់ទេគ្រាន់ថាបើសិនជាយើងយកវាទៅប្រើជាក់ស្ដែងតែម្ដងគឺវាពិបាកបន្តិចក៏ប៉ុន្តែសម្រាប់បងប្អូនទិញយកទៅទុកដាក់តាំងអីផ្សេងផ្សេងឬក៏ដាក់តាមខ្លួនទុកកាន់កាន់ទៅហាងកាហ្វេអីហ្នឹងអែបងប្អូនបាទអញ្ចឹងមួយគ្រាប់នេះគឺតម្លៃ65បើសិនជាបងប្អូនត្រូវការទៅទៅមកខ្ញុំបានមានតែមួយនឹងទេបាទអរគុណ។